បាទអនុញ្ញាតជម្រាបសួរពុកម៉ែបងប្អូនជាទីគោរពបាទជាទីស្រឡាញ់បាទឥឡូវបាទទៅនឹងកាត់មកបានថ្មីមួយទៀតហើយពុកម៉ែបងប្អូនឆ្នាំ09 X Full បាទថ្មីមែនទែនបាទពុកម៉ែបងប្អូនបាទឥឡូវយើងក៏សូមទស្សនានៅភាពខាងក្រៅមួយជុំសិនពុកម៉ែបងប្អូនបាទជារថយន្តទើបនឹងនាំចូលកាត់មកបានថ្មីថ្មីពុកម៉ែបងប្អូនបាទម្ចាស់ដើមគាត់បាទថែមែនទែនខ្មៅរលើបដូចគូព្រេងហ្នឹងពុកម៉ែបងប្អូនបាទស្រស់ស្អាតបាទថ្មីខ្លាំងបាទទឹកថ្នាំបាទនៅស្រីន90%ពុកម៉ែបងប្អូនណាបាទបាទថ្មីមែនទែនពុកម៉ែបងប្អូនបាទបាទថ្មីខ្លាំងតែម្ដងពុកម៉ែបងប្អូនបាទ full option ពេញបាទ HX បាទកង់ក៏នៅថ្មីបាទតាមចាស់ដើមគាត់ប្រើថែមែនទែនពុកម៉ែបងប្អូនបាទបាទខាងក្នុងវាពណ៌លឿងស្រស់ស្អាតបាទពុកម៉ែបងប្អូនខ្មៅឲ្យក្នុងលឿងបាទ full option ពេញគឺរវល់បានពីរតង់ពុកម៉ែបងប្អូនណាបាទហើយ option គឺអេមតែម្ដងបានសិនជាបាទមកតែជាស្លឹបបាទហើយចំពោះរថយន្តនេះគឺប្រើបានទាំងលេខដៃនិងលេខអូតូផងដែរពុកម៉ែបងប្អូនបាទអេមតែពុកម៉ែបងប្អូនបាទបាទម្ចាស់គាត់ប្រើថែពុកម៉ែបងប្អូនបាទបាទពូកអីនៅថ្មីសនំបាទអេមខ្លាំងតែម្ដងបាទពុកម៉ែបងប្អូនបាទបាទសម្រាប់ពុកម៉ែបងប្អូនដែលមានបំណងចង់បានរថយន្តជាជាលក្ខណៈគ្រួសារឬក៏យកទៅធ្វើអាជីវកម្មពុកម៉ែបងប្អូនបាទសូមកុំភ្លេចជាមួយនឹងឃ្លាំងទិញលក់រថយន្ត69បាទលក់ជូននៅក្នុងតម្លៃទូថ្លៃសមរម្យបាទគុណភាពខ្ពស់ទាំងទំនុកចិត្តនិងគុណតម្លៃសមរម្យផងដែរបាទពុកម៉ែបងប្អូនបាទចំពោះពុកម៉ែបងប្អូនដែលមានសមាជិកច្រើនបាទគួរតែមានរថយន្តនេះមួយទុកនៅក្នុងក្រុមគ្រួសារបាទងាយស្រួលក្នុងការធ្វើដំណើរកំសាន្តចិត្តឆ្ងាយឬក៏ប្រកបអាជីវកម្មបានដែរបាទពុកម៉ែបងប្អូនបាទចំពោះរថយន្តនេះគឺធូរថ្លៃបាទពុកម៉ែបងប្អូនបាទហើយក៏មានសេវាកម្មបងរំលោះបាទគ្រប់ខេត្តក្រុងផងដែរបាទជាមួយនឹងឯកសារងាយៗទេពុកម៉ែបងប្អូនបាទ បាទឥឡូវនេះក៏សូមទស្សនានៅឡុកសិនម្ដងបាទបងបាទបីស្រស់ស្អាតបាទសម្រាប់បាទជូនអត់បងកាត់ដល់ទេបាទវាយន្តម៉ាស៊ីនម៉ាស៊ីនដើរដល់ពុំសិនបាទកម្លាំងម៉ាស៊ីនវា2.5ដើរដល់1009បាទសូមសម្រាប់បងប្អូនដែលមានបំណងចង់បានរថយន្តជិះជាលក្ខណៈគ្រួសារឬក៏យកធ្វើអាជីវកម្មបាទសូមកុំភ្លេចជាមួយនឹងឃ្លាំងទិញលក់រថយន្ត69បាទដែលមានទីតាំងនៅបណ្ដោយផ្លូវ2004ខាងត្បូងភ្លើងស្តុបផ្សារ Century 700ម៉ែត្រពុកម៉ែបងប្អូនបាទអាចតាក់ទងបានតាមរយៈលេខទូរស័ព្ទនៅលើ caption ឬក៏chat ចូល Facebook បាទឬមួយក៏ចុច link ខាងក្រោមដើម្បីតាក់ទងតាមប្រព័ន្ធ Telegram ផងដែរបាទខ្ញុំបាទក៏សូមគោរពអរគុណយ៉ាងខ្លាំងទៅដល់ពុកម៉ែបងប្អូនបាទទាំងអតិថិជនទាំងចាស់ទាំងថ្មីនិង fan page ទាំងអស់បាទតែងតែទុកចិត្តជឿជាក់មកដល់ឃ្លាំងទិញលក់រថយន្ត69ដែរបាទចំពោះរថយន្តនេះផងដែរបាទព្រីជូនពុកម៉ែបងប្អូននៅកាត់ឈ្មោះគ្រប់ខេត្តក្រុងតែម្ដងបាទសូមអរគុណសូមជម្រាបជួបគ្នានៅវីដេអូក្រោយបាទសូមអរគុណសូមពុកម៉ែបងប្អូនជួយជួយ like ជួយ share អ្នកមួយជួយ follow page ផងបាទ channel YouTube ខ្ញុំបាទឃ្លាំង69គ្នាផងដែរបាទសូមអរគុណជួបគ្នានៅវីដេអូក្រោយ។